Amai. ខ្លួនឯងនៅបានសុខចុះឯងមើលនេះបងបងបងសុខចិត្តងាប់ទៅដល់ប៉ុណ្ណឹងអាចឲ្យបងងាប់បានអូនអូនអីមិនគួរថោកទាបចឹងទេស្រឡាញ់គ្នាផ្អែមល្ហែមមួយបងណាទៅឯងបានគេថ្មីអូនឯងប្រាប់សងសោតឯងសិតទៅបងនៅអាមាត់ឆែបសិតទៅបងដេកនោមដាក់កន្ទេលមើងងាយបងណាមកខូចបងសិតថាបងដើររើសកន្ទុយប្រៃគេជក់បងមិនដើររើសកន្ទុយប្រៃគេជក់ទេអូនអើយសិតថាឯងទៅនេទៅដើរកេះខ្ជូងពងសំាំងម៉ូតូគេស៊ីអញក៏ថោកទៀតប្រៃអូនឯងបងថាកំអុយដើរកំអុយដើរអូនឯងដើរជាមួយគេអូនឯងមកវិញអូនឯងច្រឡំស៊ីលីអូប្រុសមកអូនឯងថាពូតបងទៅរើសបានតាមខ្លោម៉ាណាដើរជូលីអូតៅក៏ដល់ណាំអូនឯងបោះ Facebook សាបឺតមាត់គ្នាពេលបងសួរអូនឯងថាគេកាត់តស្អីកាត់តអាចអីមិនដាច់ឡើងកមូលចូលគ្នាកាត់តបងទេទៅអូនឯងពងដេកមួយប្រុសអូនឯងនិយាយបងសិតដល់ឡូតណាគេនឹងពួកធ្វើលូមែនអោអាប់បងយំមែនបងយំមែនទេបងចង់ងាប់ទេបងខ្លាចណាស់ងាប់បងចង់លូតទឹកបងខ្លាចលើងបងចង់លូតអនឡាញបងងាប់ខ្លាចឈឺសុខចិត្តលេបថ្នាំលេបថ្នាំយកអាថ្នាំផ្អែមអត់យកអាថ្នាំល្វីងទេបាក់លេបហើយថ្នាំនេះបងទិញឲ្យលុយគេបងមិនជាប្រាក់គេទេអូនសាច់ជាបងមិនក្រទេបងមានគ្រូសាបងមានណាប៉ិនបងអត់ពាក់អីមកទេខ្លាចងាប់ទៅគេដោះយកអត់ឯងនៅទៅនៅគីគីលូគ្រាទៅបាច់កាត់ផងទេអមៃឯងសុខចិត្តលែងពេចទៅយកឆ្កែហើយយកទៅហើយអីយកណាំនេះណាំអូនឯងមើលទៅណាំអមែនតើអមែនដីសទេបើដីសងាប់ជាងឆ្នាំទៀតពេលបងងាប់ទៅអូនឯងចាំមើលអាណាយកប្រពន្ធអញឯងអញទៅជិះឯដល់ផ្ទះម៉ែអើយកូនចង់ងាប់ទេម៉ែអាយស៊ីចុកទៅឯងអញទំដោប្រេងបាត់ហើយ
អបៃអងលោរ៉ៃអើយអរ៉ៃអើយបងលីហើយធ្វើចឹងធ្វើអីវាអត់ត្រូវអត់ត្រូវមែនតាម៉ែឪខំបកើតមកអស់ឈាមទាំងធ្លុកមកសុកចិត្តមកងាប់ដោយសារស្រីម្នាក់វាអត់ខ្វល់អត់ត្រូវបើគេមិនឆ្លាញ់យើងទៅរកស្រីផ្សេងទៅត្រូវដឹងថាបំរំក្បាលយើងប៉ុណ្នេះម៉ែឪចាំយើងពិបាកណាស់គាត់ឲ្យយើងចូលក្នុងផ្ទៃម៉ែយើងបានមួយខែម៉ែយើងចាប់ដើមពិបាកពីនោះមកហើយគាត់យើងចាប់ក្នុងពោះបានមួយខែភ្លាមម៉ែយើងចាញ់ចាប់ដើមឃ្លានស្វាយចាប់ដើមក្អួតចង្អោចាប់ដើមខ្ពើមក្បាលប្តីវេទនាណាស់រហូតម៉ែពោះពោះពីមួយខែរហូតដល់9ខែ10ថ្ងៃធ្ងន់ណាស់មើលតែយើងហូបបាយឆ្អែតយើងដាក់អ៊ីអឺអ៊ីអឺចូលតម្រាំគាត់ពោះពោះយើង9ខែ10ថ្ងៃតើវេទនាយ៉ាងណាពីរបស់ English schoolពិបាកណាស់ពេលកូនកើតមកងាម៉ែស្រឡាញ់ណាស់លើកថើបទាំងអាដេញនៅល្អល្អស្រឡាញ់កូនណាស់គាត់កូនចេះសើចអេអីគាត់ចេះសើចគាត់សើចហើយសប្បាយចិត្តណាស់ពេលឃើញកូនសើចកូនអាចមកនេះជូតពេញខោពេញអាចអត់លើផ្លូវស្រឡាញ់កូនណាស់គាត់កូនចេះហៅប៉ាប៉ាវ៉ាបាយដល់កណាកូនធំឡើងបញ្ជូនកូនឲ្យសិក្សារៀនសូត្រចេះដឹងរៀនចេះដឹងធំលេបណាំឡប់ខ្លួន0ធ្វើចឹងធ្វើអីបើថាបបាក់ចិត្តខ្លាំងណាស់ដើរចូលក្រាអូខេច្រៀងឬក៏ចាក់ទងបោះដាក់បោះអពុយកូនឲ្យរាំទៅគេគេលឺអីនោះរាំទៅកំងប់កំងប់យកអត់ត្រូវមានតែប៉ុណ្្នឹងទេថ្ងៃហ្នឹងនិយាយច្រើនទៀតគោមិនដឹងនិយាយអីដែរមានតែថាមុននឹងដាច់ចិត្តថាសម្លាប់ខ្លួនគិតឲ្យយកអាយុជីវិតដែរមកដៃខំចាំយើងខាងប៉ុណ្្នឹងមកផងយើងកំងប់ណាកំងប់ងាប់ធ្វើអីចូលការ៉ាអូខេជៀងអោបស្រីអោបណាចាក់តែមកពាក់មីមកពាក់មីអ្នកនាំចូលឲ្យចាញ់ទៅលុយតើងាប់ធ្វើស្អីអត់យល់ហ្មងអើតើខ្ញុំនិយាយច្រើនអត់ចេះដៃតែសើពូជខ្ញុំតាំងពីជាដូនជាតាមកអាពុកទុកម្ដាយដាក់ដល់អាបានកូនស្រីមួយថ្ងៃមួយថ្ងៃរវល់តេរោប្រុសមិនដឹងជាវាកាត់ទៅឯណាឥឡូវវាកាត់ទៅអស់ឯងណាតិចហើយថៃឯងជួយប្រចាណាមើងការពីខ្ញុំស្រឡាញ់ឯងកាលនឹងយើងរត់តាមគ្នាមែនទេអាវាប្រហាក់ប្រហែលឡងដែរឥឡូវនេះកូនវាកាត់ដូចហ៎កាត់ដូចលោកឲ្យលោកមិញនឹងអត់មានជ័យរីរ៉ារ៉ែណាអត់ទេអើបើអត់ទេកុំពិបាកពេកម៉ោង1យប់មិញវាងើបតេទូរស័ព្ទទាំងយប់ដល់តេចុះឡើងចុះឡើងអំសួរកូនឯងតេទៅមែនណាវាថាតេទៅម៉ែម៉ឺនហេវាទៅអញ្ចឹងឆ្កែងណាកុំស្ដីបន្ទោសកូនខ្លាំងពេកកូនយើងទេអាណិតវាកន្លោចិត្តលឺដល់គេដល់អីឯងឃើញនេះសាក់ជាប់អូយកមិញហ្នឹងអីប្រហែលឪលើកឯងមកទៅអឺខ្ញុំហ្នឹងតែចង់លពឹសទុកចោលបានឯងលើករបស់គេទៅពីណែមីនាងអូស្អីអ្ហ៎ម៉ែមីនាងម៉ែខ្ញុំលើកអឺ
ចាំខ្ញុំស្ដីគាត់ម្ដងវាគ្មានមើលម៉ែម៉ែហ៎ម៉ែមានយប់មិញមានលើកទូរស័ព្ទខ្ញុំហ៎អត់ទេម៉ែមានលើកណាកូនដល់ពីណាទេចង់ផ្ទះខ្ញុំមានស្រីផងមានម៉ែមួយណែមីនាងាមើលមើលបានណាកូនម៉ែអូយម៉ែក៏មកមើលអើតទៀតទៅកូនម៉ែយប់មិញមិនបងអត់ឆាតមកឆាតឆាតអាឡូអញនិយាយជាសំឡេងចេះគេគិលូគេគិលូអូកូនណាតែឆាតមកវាបខំនិយាយម៉ែអញនិយាយទៀតទៅកូននិយាយអត់ឆាតអត់ទៅអឺនេះមកអឺស្អីខមមិនមកណែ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 កូនស្រីមាសឪពុកម៉េះឈប់ឈប់បងចាំមកផ្លែតឲ្យខ្ញុំខមមិនខ្ញុំយើងក៏មុំមកអត់ត្រូវការនិយាយតាក់ទងប្រុសឈ្មោះអីចឹងវាខុសប្របីនេះខ្មែរយើងណាកូនខុសប្របីនេះមិនអើវាអត់ត្រូវអញ្ចឹងទេបើគេស្រឡាញ់យើងគេចូលស្ដីទៅតាមម៉ែញ៉ានិយាយតែបានតែនៅធ្វើតាមសម័យពុកឯងហ្នឹងម៉ែហ្នឹងអាណាចូលសួរតែឯងចាំឲ្យគេចូលសួរហ្នឹងមកបែកកក់អស់ហើយនិយាយតិចតិចទៅកូនគេហេកប្រុសគេខ្មាស់គេដល់គេដល់ខ្មាស់គេកូនណាពីណាទេផ្ទះយើងហ្នឹងតាំងបើប្អូនបើកស្រីហ្នឹងពីណាគេលើពីណាលើឥឡូវសួរពីណាលើគេលើមកគេថាកូនឯងហ្នឹងអាស្អីគេប្រទេសបាត់ព្រៀចិនមានបែណាលើមានបែណាលើឲ្យកើតជើងស្បងមានមនុស្សអត់នឹងលោកអើយអត់ហៅហ៎អីកូនតើមើលកូនអីអីអែងស្មាវាហៅខ្ញុំអីអើយអើហ្នឹងហើយសំលុយម៉ែសិនមកមកយកមកអានេះណែមិនសំលុយតែណាទៀតអាញុងហ៎មើលកូនដងនៅផ្ទះតកូនអាណិតម៉ែណាកូនណាកុំដាវអីយើងជាស្រីណាកូនម៉ែសុំវកូនឥឡូវបើមិនឲ្យលុយតើមើលកូនហីសុំ5រៀលមកបញ្ចូលកាតអារឿងទូរស័ព្ទការងារវាមិនស្អីទេអាការងាររឿងខ្ញុំប្រាប់ពួកឯងឯងម៉ែឯងបើសិនជាអត់តាមខ្ញុំបើសិនតែបដាយឲ្យខ្ញុំនៅស្អីខំខ្លួនដូចទុំទៀវដូចអីទៀវចូលមកលប់ហើយខ្ញុំប្រាប់ឲ្យខ្ញុំចង់កោងក្នុងបន្ទប់ហ្នឹងអីទៅធ្វើបដាយតាមខ្ញុំខ្លាំងខ្ញុំយកបវៃខ្ញុំត្រូវការសុបាយខ្ញុំត្រូវការហិចហើខ្ញុំត្រូវការហោះៗច្រឡំហិចហើអីលោកឲ្យលោកហីប្រយ័ត្នប្រយ័ត្នយំស្ដាយក្រោយអើគេទះដៃឲ្យទៀតហីណាចាំផងអើអត់ពីខ្ញុំទៅម៉េចកូនអើទៅខ្ញុំដល់អញ្ចឹងខ្ញុំលេងស្ដាយឈាមមកដំណក់ខ្ញុំលេងស្ដាយកូនរឹងកូនរឹងកូនស្រីរឹងអញ្ចឹងហ៎មែនកូនអារ៉ុបទេណាឯងឯងឯងខ្លៃទៀតតែប្រហោងកដាលបាក់ឈរនេះសើចអីគេថាប្រហោងកដាលសើចបើគេស្លៀកខ្លៃមកអើយបងគ្រឿនណាត់ឲ្យមកជួបមិនទេនេះភ័យត្រជាក់ដៃជើងអស់លីងឯងនេះបងមកឯងយូរម៉េចបាក់ចិត្តណាអូនបាក់ចិត្តទៅអីមកឯងអូនឯងមើលបងអាយុប៉ុន្មានហើយមកឯងអាយុ30ហើយណាហើយ30រឿងឯងពិបាកចិត្តអញមើលមុខកាន់តែស្អាតឡើងស្អាតឡើងគេអីឃើញស្អាតតាំងហើយថៃបានប្របាក់ចិត្តបងឯងហ្នឹងវាមិនដឹងកម្មពីស្អីហ្នឹងកម្មពីស្អីវាស្អាតរហូតហើយបើស្អាតមានតែសុបាយចិត្តមិនស្អាតប្របាក់ចិត្តអានេះបងមានកដោជូនអូនមែនអើយសុបាយចិត្តណាស់នេះបនឡើងអ្នកតាទៅលេងមួយគ្នាពីអ្នកយើងអូអញ្ចឹងថ្ងៃ6ថ្ងៃ7ថ្ងៃ8ខែ6 2014នៅទីរំស្រុកបាភ្នំខេត្តព្រៃវែងដល់វិញគ្នាទៅនៅនងអត់ស្គាល់ហងអីគេនឹងបងស្អីអូយស្អាតតែបងក្រឹមស្អាតនេះចឹងធ្វើអញផ្អើល
ម៉ាន់ហ្នឹងបងហ៎អូនឯងទៀងមើលថាតម្លៃម៉ាន់អឺអូនថាម៉ាត់ប្រឡងអីដល់ម៉ាត់ប្រឡងតែ5ហ៊ុនទេហ៎បើប៉ុណ្ណាប៉ុណ្ណៃថោកម៉េចបងថោកស្អីអានេះមាសតាអាតពួកនឹងបន្តិចអានេះទាំងអស់កន្លែងទាំងអស់បងឯងក៏ថោកម៉េចបងឯង5ហ៊ុនតាស្អាតតែបងណាស្លាញ់អូនស្លាញ់ណាស់នេះស្លាញ់ណាស័កសមនឹងបងសមតាហ្នឹងបងតែមកតែខ្លួនឯងតាបងឯងមិនឲ្យអូនទេហាស័កចិនឯងអរ៉ាត់ត្បូងគេស្អាតមែនបងណាអាហ្នឹងគេមិនហៅត្បូងទេគេហៅអីគេគុជបុរាណអូគុជចឹងពាក់ស្អាតណាបងណែបងគេថាពាក់គុជយោសាច់ភ្លឺរលោងស្អាតណាបងខ្ញុំចង់ពាក់គុជតែចង់ពាក់គុជអ្ហាចាអូនឯងសាច់សចឹងពាក់ពាក់ម៉ានបងពាក់ពីគុជបានហើយពាក់ច្រើនគុជពេកធ្ងន់ខ្លួនណាណាធ្ងន់អត់តែបងឯងឲ្យខ្ញុំព្រមពាក់ខ្ញុំរាប់មកសិន1 2 3 4 5 6 7 8 8ហ៎បង8គុជពាក់លុយហ្មងបងខ្ញុំមានរបស់ផ្ញើវិញតាទឹកនេះសិនអាទឹកនេះសិនអីគេគួយមកគួយមកកំប្រាស់អញ្ជើញប្រចាំស្នាអត់ទេអើយមកបងឯងទីមើលថាអីគេអាណាដឹងក្របបែកបងឯងបាត់ភ្នែកសិនហើយកុំច្រឡំថើបខ្ញុំមកអត់ទេមានវណ្ណរបស់បងឯងពេញចិត្តហ៎បងតានាថាបងឯងស្រឡាញ់ហ្មងធ្វើបាបខ្ញុំហ្មងមិញហ៎ចាំមកមួយមួយបងឯងស្រឡាញ់យូរហើយអីគេស្អីគេស្អីគេស្អីគេហ្នឹងបងឯងស្រឡាញ់ហ៎វ៉ែនតាវ៉ែនតាហ្មងខ្ញុំស្រឡាញ់វ៉ែនតាពណ៌ខ្មៅហ៎ពណ៌ខ្មៅខ្មៅក្រិចហ៎ចុះអាហ្នឹងលាបអីគេហ្នឹងលាបអីគេលាបតែជែកភ្នែកហើយចាំពាក់អូលាបអាហ្នឹងឲ្យជែកភ្នែកបានពាក់វ៉ែនតាទៅស្អាតចាគំបីវ៉ែនតាខ្មៅវ៉ែនតាខ្មៅបងទីមួយទម្រង់មកក្រិតហ្មងស្អាតណាស់បងអើយបងចាក់ដៃអូនវាមករស់មកស្អាតណាស់ខ្ញុំស្អាតមែនហើយសុំនឹងទម្រង់មកឡើយមែនស្អាតមែនទៅទៅចាក់មើលឡើយមែនអាប្រោះឈាមជ្រូកបងណាគេនោះអាប្រោះឈាមជ្រូកអស់ទាស់ចេះនាំម៉ែមកមើលកុនមែនម៉ែទេសង្សារខ្ញុំសង្សារទៅបងអឺមីងបងឯងអត់ទេនេះមិត្តរួមសង្សារអើយលាក់អត់ណាប្រុសថោកទៀតខ្ញុំប្រាប់ថាខ្ញុំលែងស្រឡាញ់ហើយក៏មកតាមខ្ញុំខ្ញុំអត់មានស្រឡាញ់ឯងហើយខ្ញុំអត់មិនមកតាមឯងទេតែខ្ញុំមកមើលមុខមនុស្សប្រុសថោកទៀតដូចនិយាយណាឯងបងណាគេប្រាប់ថាមិត្តរួមសង្សារណាគេនេះខ្ញុំជាសង្សារដើមបងក្រឹនថោកទៀតណាអ្នកឯងថោកទៀតដែរថោកណាថោកណាគេមិនលែងទៅឯងផ្ទះកាភ្លៀងទាំងទេអីសុខថាដូចជាបើកមាត់ឯងដល់បើកទៅគុំចាស់កាភ្លៀងឈឺវាអត់មានដៃអើមូលហើយឆ្ងល់យើងគ្នាទេបងយ៉ាអើយណែយ៉ាឡើយឡើយឡើយតែខ្ញុំឡើយតែខ្ញុំទៅឡើយអូយមិនញ៉ាំឡើយហ្នឹងខ្ញុំប្រាប់ណែឯងបានច្បាស់អូននេះមានដែរមិនអីបងឯងមានជុំឲ្យតាមគេទេមកទៀតចង់យកអាហ្នឹងមកខ្ទប់ហ្មងឯងហ៊ានក្បត់ចិត្តយើងផងអញ្ចឹងបានយើងខមមិនទៅឯងប្លុកចោលខ្ញុំប្រាប់ថាខ្ញុំមើលខ្ញុំចេះស្រឡាញ់ស្រី
ហើយខ្ញុំចេះឆ្លាញ់ស្អីតែម្នាក់ម្នាក់នេះម្នាក់នេះម្នាក់នេះម្នាក់លួនរហូតច្រើនណាស់មានប្រមាណទៀតមានប្រមាណទៀតហ៎បើមានប្រមាណអ្នកទៀតហៃហើយមានប្រមាណអ្នកទៀតណាទេប្រាប់លោកលើទេប្រាប់លោកស្អីទៅទៀតអាយចាំមើលអាយចាំមើលយើងប្រាប់ម៉ែយើងយើងឈប់ឆ្លាញ់នឹងភីមិនមុខម៉ែយើងទេបងណាកុំកុំកុំចុះមែនឈប់ឆ្លាញ់នាងណាណាណាខ្ញុំខ្ញុំអត់តែមកញ៉ាំទេមកអត់តែមកញ៉ាំទេអត់តែមកញ៉ាំទេអត់លែងលើខ្ញុំមិនមែនខ្ញុំមិនមែនស្គាល់ទៀតទេណាអស់ញ៉ាំទេបាយញ៉ាំទេអត់ទេបងម៉ែញោមទេតាយើងបងយើងតាយើងឡាយខោទៀតតាយើងណាចាំមើលហាហើយបានតែគេស្ដាប់ទៅអើយចុះណាញោមរួយនេះអ្នកផ្លែឃើញលើខែគេគេនោះឡើយម៉ែឲ្យថយនេះឲ្យមកជួយលើកជួយលើកជួយចាំទៀតលើកអូអូអូម៉ែអូអូអូអ្នកផ្លែងមើលគេខ្ញុំឡើងស្រឡាញ់គេខ្ញុំតែម្លេះស្រឡាញ់គេហើយខ្ញុំស្អាតតែយើងទេរកវិលយោឡើងគេលុយទេអាចមិនដឹង
ម៉េចនោះស្អីហ្នឹងមកចាំម៉េចនោះមកចាំម៉េចនោះមកចាំម៉េចនោះកូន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 អូយហេតុអីរឿងអីលៀងឯងងប់តាមសម្រួលមកងប់មកងប់សម្លាប់ទៅទៀតស្លាប់ទៅអូស្លាប់ទៅបាទញោមអូនឹងហើយអង្គើចាប់អង្គើនេះអង្គើតែនាងឯងសម្លាប់ខ្លួនឯងខ្ញុំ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 សម្លាប់ខ្លួនឯងនឹងចង់ស្លាប់ខ្លួនណាអាចោមអូចៃអាចោមយកមកបាល់អញអញវិញធោះអូយគុំអញវិញអូយអេអូយអានគេអាមានឯងស្លាប់ទៅចង់ចម្លាក់ខ្លួនអានរួអូយអីបានទីចង់លុតទៅក្នុងខ្លួនខោចិត្តរឿងសុំថាអូយធ្វើបាត់ងាច់អូយអូយបាយអីដល់មានសិតទេគាត់គាត់គាត់លុបមួយទៀតលុបលុបទឹកអើនឹងងប់ណាអើចាប់មកមកពុកខ្វះបានមួយបានតែមួយអរអីមានអាធមមកទឹកតែជែកលេងតាលុបលឿនលុបឲ្យលឿនមកលុបលុបលុបអារ៉ាថាជែកតាញោមញោមមកងស្លាប់ហើយបងម៉ែម្នាក់មកមកទៅកូនមកមកទៅមកកូនមកបងម៉ែមកមួយទៅមកវិញទៅកូនអូយបងម៉ែអើយកូនចាំងាប់ទេទីឈប់លោកឯងឈប់ងាប់ក៏ងាប់មកគេងាប់ទៅដោយសារលុបទឹកក៏គឺដល់ខាត់ដល់ដើមគេវាយធ្វើបាបទៀតបងមកអើយមកមកមួយហើយណាបងកូនឯងមួយអើយមួយឯងទឹកលេងសោះហ្នឹងខ្ញុំសម្លាប់ខ្លួនចឹងណាដិតបងសំលុយហើយនែថ្លៃថ្លៃសំដែងមិញឯងមកកូនមកអ្នក20000កុំស្ដាមនេះឡើយចៃនេះអរេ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 អញអើយទីចាអត់គូអាមួយ20000មួយមកអត់ខំធ្វើមេចៃទៀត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 ខ្ញុំអាចអត់ទៅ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 ទោះខ្មែរគេយកខ្លាំងជាងនេះបាទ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 ហើយនឹងបុកម៉ែអើយអើយកូនឯងកូនឃើញឯងកូនឯងឃើញអត់ខ្ញុំហៅពួកនឹងមកសម្ដែងឲ្យមើលដើម្បីអនឡាញនឹងភ្ញាក់ខ្លួនកុំសម្លាប់ខ្លួនអូនណាគិតវែងឆ្ងាយទឹកដោះម្ដាយថ្លៃណាអូនខ្ញុំលែងចង់ងាប់ឲ្យម៉ែនៅមួយម៉ែឯងស្រួលចាយលុយស្រោលុយចាយមានមាសពាក់ចឹងមិនថាមានរឿងក្តៅគិតខ្លីគាត់ឯងខុបតែខុសទៀតណាគាត់សូមអរគុណមករឿងកំ pl ៃខ្លីសិនដល់មកចប់រកមកក៏ឆ្កងសូមមេត្តាខតេពុយទោះផងដែរបើសិនបងប្អូនត្រូវការខ្ញុំបាត់កាត់សក់ឬមួយក៏សម្អាងការរបស់ខ្ញុំបាត់អាចទៅអត្រមមកខ្ញុំបាត់បានតាមលេខទូរស័ព្ទលេខ015 300 007បាទសូមអរគុណមកចាអរគុណណាគាត់